ម៉ូតូធំប្រមាណ200គ្រឿងនៅផ្លូវលេខ6ដើម្បីត្រួតពិនិត្យរោគឯកសារនិងពន្ធនៅព្រឹកថ្ងៃទី8ខែតុលាឆ្នាំ2022មានម៉ូតូធំតម្លៃខ្ទង់មិនដុល្លារជាច្រើនគ្រឿងរបស់ក្រុមអ្នកនិយមស្រឡាញ់ម៉ូតូធំក្នុងនោះមានម៉ូតូតារាតិកតុកល្បីៗតារាចម្រៀងត្រូវបាននាយកដ្ឋានគយនិងរដ្ឋកោរាជធានីភ្នំពេញនៃនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជាចូលបង្ក្រាបនៅចំណុចការរះសង្ការតេកតាមបណ្ដាយផ្លូវជាតិលេខ6សង